ខ្ញុំមើលនីតិវិធីនៃការចោទសួររបស់សហព្រាញ្ញាអន្តរជាតិគាត់សួរបានស្អាតណាស់ប៉ុន្តែសាក់សីពេលខ្លះឆ្លើយប្រវាយសំណុំរឿងរបស់គាត់តិចតួចខ្ញុំអត់ហ៊ានបញ្ចេញធ្ងន់ធ្ងរទេប៉ុន្តែគាត់ថាសហព្រាញ្ញាគាត់សួរសំណួររបស់គាត់គឺសួរទៅដោយទៅតាមនីតិវិធីច្បាប់ល្អរបស់គាត់ដែលសាក់សីគាត់ឆ្លើយត្រង់ពូខ្ញុំអត់ដឹងស្ថានភាពពិតជាក់ស្ដែងដែរនៅក្នុងសម័យហ្នឹងគាត់ឆ្លើយដូចប្រវត្តិអឺប្រវាយទីទួយទីទួយអញ្ចឹងណាគេចឹងលោកគ្រូដូចថាសាក់សីហ្នឹងគាត់ធ្លាប់ធ្វើជាអតីតផ្នែកកំហុសអញ្ចឹងណាលោកគ្រូពេលទៅគាត់ឡើងមកផ្សាយអំពីអញ្ចឹងលោកគ្រូយល់យ៉ាងម៉េចដែរចំពោះគាត់ខ្ញុំគិតថាបើទោះជាពលមានដែលគាត់ផ្ដាល់ឲ្យទៅអន្តរជាតិហ្នឹងវាមិនបាន 100% ក៏វាបាន 70 ទៅ 80% ដែរពីព្រោះមុននឹងគាត់និយាយឬគាត់និយាយស្ដីអីក៏គាត់នឹកឃើញសម័យកាលដែលគាត់អនុវត្តដែរដំបូងឡើយគាត់គឺជាបុគ្គលិកនៅមូលដ្ឋានបន្ទាប់មកទៀតគាត់បានក្លាយទៅជាបុគ្គលិកនៅក្នុងក្រសួងមួយហើយនៅក្នុងហ្នឹងសម័យមុនតាមខ្ញុំយល់ការតាក់ទងគ្នាវាអត់ដូចឥឡូវទេឧទាហរណ៍ថាឥឡូវគាត់មានមេមួយគាត់ស្គាល់ណាគាត់ស្គាល់តែមេគាត់បន្ទាប់នឹងតិចទេគាត់បានស៊ីជំរៅទៅលើមេដតីដតីទៀតទេប៉ុន្តែឧទាហរណ៍ដូចអៀងសេរីអីរដ្ឋមន្ត្រីធំអានឹងក៏អាចស្គាល់ហើយចាប់ពេលពូមកដល់សាលាការអញ្ចឹងពូមានចំណោររំមិនដែរបាទឃើញអង្គការកាត់ទោសអញ្ចឹងឃើញថាសบายដែរព្រោះឃើញធ្វើទរណកម្មនៅបឹងជើងឯកបឹងជើងឯកហើយនឹងទទួលស្លែងឃើញថាលំធុតខ្លាំងណាស់បាទព្រោះខ្ញុំជាពលរដ្ឋចំនួននោះអត់ដឹងអត់ស្មានថាដល់ឋានៈប៉ុណ្ណឹងបាទតែដល់តែឃើញច្បាស់ខ្លួនឯងបានដឹងថាចំនួនអពតហ្នឹងវាធ្វើទរណកម្មសាហាវយងខ្នងមកលើប្រជាជនកម្ពុជាយើងខ្លាំងមែនទែនបាទហើយបានឱកាសកាត់ទោសពួកហ្នឹងគឺខ្ញុំជាប្រជាពលរដ្ឋគឺសบายចិត្តណាស់ធ្វើមិនឲ្យបានដូចថាព្រោះយុទ្ធធម៌ឲ្យបានដែលជួយអ្នកដែលបានស្លាប់ទៅចាអមអញ្ចឹងនៅពេលដែលបានចូលនៅក្នុងកលាកាត់ទុកផ្នែកក្រហមហើយទៅឃើញមានសាក់សីកន្លងធ្វើបទសម្ភារអីចឹងមានចំណងរំមិនដែរចំពោះសាក់សីហ្នឹងយល់ថាគាត់និយាយហ្នឹងអស់ទេហើយឈ្មោះចង់ដែរអត់ហើយមាននៅមានចំណុចខ្វះខាតដែរឬមួយក៏ពូពេញចិត្តហើយចំពោះអ្វីដែលគាត់បាននិយាយបាទបាទបាទក្រៅពីគាត់ឡើងចំណាប់អារម្មណ៍ពួកខ្ញុំជាវិទ្យាពលរដ្ឋនិងក្រុមទាំងអ្នកដាប់ហ្នឹងឃើញថាពេញចិត្តបាទព្រោះចំនួននោះវាសាហាវយងក្នុងមែនហើយដល់តែមកកាត់ទូសអញ្ចឹងហើយគាត់និយាយអញ្ចឹងខ្ញុំពេញចិត្តបាទពេញចិត្តនឹងគ្រប់គ្រងបាទអញ្ចឹងចំក្រោយនេះពូមានយោបល់ឬមួយក៏សំណុំពរអីទៅកាន់កលាការកាត់ទូសផ្នែកធំដែរបាទចុងក្រោយខ្ញុំសូមម្ដងស្ញើថាឲ្យតឡាកាហ្នឹងកាត់ទោសផ្នែកក្រហមហ្នឹងឲ្យបានបះលាស់ព្រោះវាធ្វើទរណកម្មមកលើប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសកម្ពុជាវាខ្លាំងវាសាហាវខ្ញុំមានអារម្មណ៍ថាសាក់សីនៅក្នុងថ្ងៃនេះហាក់បីជាមិនផ្ដល់នៅព័ត៌មានច្បាស់លាស់និងលម្អិតដល់ទៅព្រះរាជអាជ្ញាទេប៉ុន្តែបើព្រះរាជអាជ្ញាវិញបានផ្ដល់បានចោតសួរនៅសំណួរយ៉ាងល្អត្រឹមត្រូវជាទីបំផុតទៅដល់សាក់សីសម្រាប់ការឆ្លើយហើយចាស់បងអូនច្រើនគាត់អញ្ចឹងមានបលនឹងគាត់ជាការបញ្ញាទាំងឡាការកាត់ហងដែរនៅក្នុងនេះខ្ញុំជាសិស្សចំនួនក្រោយខ្ញុំមានយោបល់នឹងផ្ដល់ទៅតឡាកាថានឹងបន្តការធ្វើការការក្តីបែបនេះតទៅទៀតដើម្បីឲ្យប្រទេសយើងមានការអភិវឌ្ឍទៅជំនាន់ទៀតណាបារម្ភគឺពេញចិត្តចាអំពេលអំបានមកដល់ចូលដល់ក្នុងសាលសវនាការអំមកខ្លៃកាត់ទុកផ្នែកក្រហមអញ្ចឹងអំមានចំណោររំមិនដែរចំពោះសាក់សីដែលគាត់បានផ្ដល់បទសម្ភាសន៍នេះអំសាក់សីដល់វត្តភាហ្នឹងវាមិនសូវត្រាំត្រូវដែរមិនសូវមានដែរតាមខ្ញុំដឹងអង្គគិតថាយើងអង្គហេតុអីបានជាអង្គគិតថាមិនសូវត្រឹមត្រូវមិនសូវច្បាស់លាស់អីអញ្ចឹងហ្នឹងមិនតោះច្បាស់រស់មិនដឹងអង្គហេតុផលអីដែរហេតុផលកាលនោះវាធ្វើមិនអញ្ចឹងដែរធ្វើធ្ងន់គេថាគុកអត់អញ្ចឹងអត់អញ្ចឹងហ្នឹងឯងចាំអំចង់ក្រោយមានយោបល់អី5ផ្នែកទៅខាងគលាការកត់ទុកផងផងយោបល់មួយសំណួរធ្វើអីដែរយោបល់ខ្ញុំសូមឲ្យអង្គការកាត់ទុះឲ្យបានដាច់ឆាប់រហ័សបាទខ្ញុំពោមិនដឹងច
បាទតាមយោបល់ខ្ញុំផ្ទាល់ដែលខ្ញុំតាមការស៊ើបអង្កេតឬក៏ការស្ដាប់ឬនៅការសាកសួរដែលបង្ហាញនៅលើក្នុងកិច្ចកាត់ទោសនេះគឺហាក់បីជាការបង្ហាញនៅផុសតាងនឹងមិនសូវជាបានច្បាស់លាស់បានល្អដូចតែប្រជាអញ្ញាដែលបានចោទសួរនោះទេមានថាជួនកាលគាត់អាចឆ្លោយវាបន្តិចវាដូចថាមិនសូវពិតវាអានេះជាទស្សនៈខ្ញុំផ្ទាល់ទេបាទខ្ញុំអត់មានហៅថាជាយ៉ាងខ្ញុំអីដែរបាទអញ្ចឹងចំណុចនេះលោកគ្រូមានយោបល់ព្រឹត្តិការណ៍តាមថ្ងៃទៅតឡាការផ្នែកផងដែរតាមទស្សនៈផនខ្ញុំខ្ញុំគិតថាសូមសំណូមពរផនខ្ញុំគឺចង់ឲ្យថាតុលាការខ្មែរក្រហមនឹងមានការព្យាយាមបន្ថែមទៀតសម្រាប់សំណុំរឿងបន្តបន្ទាប់ប៉ុន្តែជាគិតថាការធ្វើនេះគឺបានល្អច្រើនណាស់អញ្ចឹងខ្ញុំសង្ឃឹមថាតុលាការនឹងបន្តនៅកិច្ចការសហការនឹងតទៅទៀតបាទហើយនឹងជូនដូចជាឲ្យនិស្សិតដែលមកមើលនឹងដើម្បីឃើញថាតើការកាត់ទោសនឹងមានលក្ខណៈសកម្មយ៉ាងណាដែរបាទអរគុណច្រើនចំពោះថាតឡាការខ្មែរក្រហមគេដាក់បេរយុទ្ធធរឲ្យអ្នកដែលស្លាប់ទៅឯងម្នាក់ទៅចង់បានតែយុទ្ធធរនឹងបានសម្រេចឥឡូវនេះពេលវេលារបស់យើងនឹងវាយូរហើយនៅយើងបានមួយហើយបានដឹកដែរប៉ុន្តែនៅដូចមិនមែនជាកំពូលទេដូចក្រំជាបន្ទប់អន្សំទេប៉ិនជាសម្រាប់បានតែអ្នកក្រមនៅខាងលើទៀតយើងមិនទាន់ដឹងថាតើមានផ្នែកក្រមតំបន់អាចទទួលខុសត្រូវចំពោះជីវិតមនុស្សដែលស្លាប់ទៀតឬមួយចង់គេចបេះមិនទទួលខុសត្រូវចោតទៅលើអ្នកនេះចោតទៅលើអ្នកនោះតាមដែលស្ដាប់មកស្ដាប់ការកាត់សេចក្តីនេះមេផ្នែកក្រមតំបន់ច្រើនតែបង្វៀងទៅចោតប្រកាន់ជាតិណាបើកើតប្រកាន់សហរដ្ឋអាមេរិកដែលតម្លាក់ក្របែកមិនដែលនិយាយពីគុណស្លាប់ផ្នែកនេះយើងខ្ញុំទាំងអស់គ្នានេះចង់បានថាការពិតតើក្នុងរបបខ្មែរក្រហមនឹងមេខ្មែរក្រហមនឹងមានសាឡាប់បងប្អូនជាតិខ្មែរយើងទេធ្វើបាបខ្មែរឲ្យស្លាប់បងប្អូនឲ្យស្លាប់ទេវេទនាទេសុំតែប៉ុណ្ណឹងអាចំពោះសាស្ត្រីទាំងអស់ដែលចូលមកសាខាកម្មទាំងអស់លើកឡើងពីដូចគ្មានណាមួយនិយាយការពិតទេចំពោះដូចពីដើមខ្ញុំបានសាកសួរមិត្តភក្តិដែលនៅទីក្រុងពេញពីដើមគេស្អប់ដូចណាប៉ុន្តែដល់ដូចចំបញ្ចប់ដូចធ្វើសាស្ត្រីសាខាកម្មចោតប្រកាន់មេតរនឹងបានគេដឹងថាការអំពើដែលដូចធ្វើហ្នឹងសាហាវមែនប៉ុន្តែដើម្បីរស់ខ្លួនឯងដើម្បីគ្រួសាររស់ខ្លួនឯងណាប៉ុន្តែធ្វើនៅក្រមបញ្ជារបស់មេធំធំអស់នេះហើយមកដល់ពេលនេះមេធំធំអស់នេះអត់ទទួលស្គាល់ទេដូច្នេះយើងតូចចិត្តណាស់យើងសូមឲ្យទៅតុលាការហ្នឹងរយយុទ្ធធរឲ្យឃើញហើយបើថាពួកហ្នឹងមិនបានធ្វើទេយើងគោរពតុលាការស៊ីសងទៅលើតុលាការដែលសម្រាប់ពួកច្បាប់មានទៅតុលាការដែលដឹងពីព្រមមានសិទ្ធិតែមេធាវីអន្តរជាតិដែលសិទ្ធិថ្លៃថ្លៃមានការពិសោធន៍20 30ឆ្នាំមេធាវីខ្មែរអស់នេះដែលសិទ្ធិតែល្បីដែលចូលមកធ្វើនេះហើយបើមេធាវីទាំងអស់ហ្នឹងគេយល់ឃើញថាមេខ្មែរក្រហមទាំងអស់ហ្នឹងណាអត់ទទួលទោសអត់មានខុសទេសិទ្ធិសំតលើតុលាការស៊ីសងមេធាវីចំពោះនិកនថ្ងៃនេះដែលគាត់ឡើងមកមុនដំបូងដែលគេថ្ងៃច័ន្ទគេទាំងអស់គ្នាគេថាគាត់ជាសាស្ត្រាចារ្យគាត់ជាគ្រូបង្រៀនហើយគាត់នឹងគេថាគាត់ឆ្លើយសំណួរនឹងគេថាវាពិតប្រកបវាដូចជាលះលហួនដែលគេអាចយកជាការបានតែចំពោះថ្ងៃនេះដែលខ្ញុំមកនេះខ្ញុំឃើញថាលោកនិកនគាត់លាក់លៀមច្រើនណាស់គាត់មានការខកច្រើនណាស់ទូយ៉ាងដូចជាខ្ញុំសូមឧទាហរណ៍នេះគាត់និយាយគាត់ថាគាត់ចេញពីក្រសួងគាត់ទៅនៅក្រសួងការបរទេសហ្នឹងគឺថាគាត់ទៅគាត់ដឹងតែគេឲ្យគាត់ទៅហើយគាត់ទៅហ្នឹងគាត់ទៅកាន់ក្រសួងពិធីការហ្នឹងគាត់ទៅលៀងប្រគុណហើយនឹងបោះសារាមមិនគួរជឿទេហើយគេថាគេយកគាត់ទៅដោយសារគាត់ចេះតែសេមិនមែនជាការពិតទេអានេះតាមខ្ញុំសំខាន់ទៅខាងក្រៅហ្មងណានៅខាងក្រៅណាអឺខ្ញុំសូមតាំងនាមដល់បងប្អូនខ្មែរដែលរស់នៅក្រៅនេះចង់បានយុទ្ធធម៌ណាព្រោះអ្នករត់ទៅណាសិតតាអ្នកច្រើនតែដែលរត់ទៅពីគ្រប់រស់នៅជាមួយខ្មែរក្រហមរួយហើយវេទនារួយហើយដែលរត់ទៅគ្រាន់តែចង់ឲ្យតឡាការឡើងរកឃើញឲ្យការពិតថាតើមេខ្មែរក្រហមទាំងអស់នឹងបានធ្វើបាបប្រជាជនខ្លួនឯងទេហើយយើងខ្ញុំដែលត្រួតតែនៅសុគេមិនចង់ទៅទេក៏តែមានລະບົບបងដែលវាខ្លាចវាខ្លោបវាខ្លាចហើយបានរត់ទៅអ្នកដែលធ្វើបាបគេនឹងមានសារធាតទេយើងខ្ញុំសូមពៀនាទៅទៀតថាមេខ្មែរទាំងអស់នឹងដែលខ្លួនបានអនុវត្តទៅតាមចាំទៅតាមមីគីរបស់ខ្លួនសូមអត់ធ្វើសម្រាប់តាខ្លួនបានធ្វើឬមិនបានធ្វើឲ្យខ្លួនបានធ្វើសារធាតទៅអ្នកណាមួយតាហ៊ានធ្វើហ៊ានសារធាតបានទុកជាអ្នកក្លាហាន
នេះលើកទី1ដែលខ្ញុំបានមកជួងកន្លែងហ្នឹងហើយយើងឃើញថាដំណើរការហ្នឹងវាសួរទៅសួរមកហ្នឹងគឺល្អណាស់ក៏ប៉ុន្តែបើតាមតែឆន្ទៈរបស់ខ្ញុំខ្ញុំចង់ថាឲ្យសាក់សីហ្នឹងឆ្លោយបោះក្បាយតែអានេះវាមិនអាចបោះក្បាយលើហ្នឹងព្រោះអានេះវាមានក្រុមមកគេអញ្ចឹងណាព្រោះយើងស្ដាប់វាខ្លះទៅវាគាត់ឆ្លោយរបៀបយឺតយឺតអញ្ចឹងបាទណាប់អារម្មណ៍ថាវាអស្ចារ្យណាស់យើងឃើញថាមេធាវីនឹងចៅក្រមនឹងមិនសូវដូចថាស៊ីសង្វាក់គ្នាទេបើចឹងថាមេធាវីចោតសួរទៅសាក់សីទៅវាសួររឿងដដែលរឿងដដែលដែលហាក់ដូចជាចង់ក្របសកត់សាក់សីបើចឹងឯងចៅក្រមក៏ថាវារឿងដដែលមិនអាចសួរនាំយូរខ្ញុំគិតថានឹងវាជាការត្រឹមត្រូវព្រោះសាក់សីតែយើងឆ្លើយម្ដងហើយសួរថែមទៀតតែនឹងវានាំឲ្យខាតអញ្ចឹងចាអ៊ំចង់ក្រោយនេះអ៊ំមានជំនុំពរឲ្យ5ថ្ងៃខ្ញុំចង់ជំនុំពរថាការកាត់ទោសមីផ្នែកក្រហមជាន់ខ្ពស់នេះវាអត់ដងអត់ដំណាស់តែជំនុំពរឲ្យឆាប់ហ្នឹងហើយព្រោះថាយើងធ្វើល្អណាព្រោះកុំឲ្យមានក្មេងជំនាន់ក្រោយធ្វើបែបតាប្រមាណអ្នកនឹងទៀតអំដាធ្លាប់ដឹងរឿងតឡាការកាត់ទោសផ្នែកក្រហមដែរខ្ញុំដឹងរយៈកាលឥឡូវហ្នឹងគឺដឹងចាប់តាំងពីកាត់ទោសមកតាមដានរហូតមកដែរណាចុះអំពេលអំបានប្រឡងអំធ្វើតាមដានតាមជួយអញ្ចឹងហ្នឹងអំមកផ្ទាល់អញ្ចឹងអំមានចំណាប់អារម្មណ៍យ៉ាងម៉េចដែរពេលនេះចំណាប់អារម្មណ៍ហ្នឹងឃើញថាអស្ចារ្យណាស់ការកាត់ទោសហ្នឹងប៉ុន្តែកំណត់ខ្ញុំចង់ថាចង់ឲ្យឆាប់ចប់ព្រោះកុំឲ្យនៅកាត់ហ្នឹងពេកណាខ្ញុំខ្ញុំណាមកអោយមករត់ក៏បាក់រវល់ធូរពេកចង់ឲ្យឆាប់ចប់ចឹងអំចង់ឲ្យតឡាការអំឡាការយូរអំណាណាឲ្យលឿនចង់អំព្រឹកមិញឃើញមេធាវីខាងជនការពារជនជាប់ចោទហើយនឹងការក្រុមគាត់ផ្លាយឆ្នាំនេះអំមានយ៉ាងម៉េចដែរអំយល់យ៉ាងម៉េចដែរគឺស្ដាប់ដែរគឺតែតាមដានដែរសួរតាំងពីពេលមឹកគីអីគឺតាមដាននឹងរហូតដែរគឺថាដឹងខ្លះមកតាមដែរនិយាយហ្នឹងហើយចឹងខ្ញុំថារឿងហ្នឹងមកដឹងមកទាំងអស់ទៅវាយូរហើយចង់ថាឲ្យឆាប់ចប់ខ្ញុំឲ្យបាក់រវល់ធូរពេកនេះកំណត់ខ្ញុំសម្រាប់អំមានអី5ផ្នែកទៅតឡាកាដែរ5ផ្នែកគឺថាសុំឲ្យតឡាកាហ្នឹងកាត់ឲ្យឆាប់ទៅព្រោះអ្នកជាប់ចោតទាំងអស់ហ្នឹងអាយុក៏កាន់តែច្រើនហើយបើថាគិតយ៉ាងម៉េចឲ្យឆាប់ជាប់ទៅឲ្យបានចំណេញពេលវេលាចាំអំមានអី5ផ្នែកទៅតឡាកាដែរ